នៅក្នុងពេលនេះអាត្មាភាពចង់លើកយកអំពីពាក្យថាអារម្មណ៍អារម្មណ៍ហ្នឹងគឺប្រែមកថាជាទីរីករាយណាជាទីរីករាយជាទីមនោរម្យដែលយើងបានដឹងហើយថាក្នុងវត្តអារាមជាពិសេសដែលញាតិញោមពុទ្ធបរិស័ទបានអញ្ជើញមកនៅរដូវកាន់បិណ្ឌភ្ជុំបិណ្ឌឬក៏បុណ្យមេកបូជាវិសាខបូជាឬក៏បុណ្យអីផ្សេងផ្សេងហ្នឹងគឺថាតែងតែអញ្ជើញមកវត្តអារាមហើយវត្តអារាមនេះមិនមែនជាទីកន្លែងនាំមកយើងឆ្លោះគ្នាកន្លែងឲ្យយើងហ្នឹងបង្កអសន្តិសុខទេគឺថាអ្នកដែលចូលមកវត្តអារាមហ្នឹងជាទីរីករាយជាទីនាំមកនៃការសប្បាយដោយសារការបានមកវឹកហាត់អប់រំចិត្តដូចជាភិក្ខុសាមណេរលោកបុស្សក្នុងពុទ្ធសាសនាលោករីករាយនៅក្នុងអារាមដែលជាទីស្ងប់ស្ងាត់មានសួនច្បារមានព្រះពោធិព្រឹក្សមានព្រះចេតិយ៍ឬក៏មានគ្រូឧបជាគ្រូអីហ្នឹងគឺថាមានការណែនាំឲ្យមានការអប់រំចិត្តហើយក៏ពុទ្ធបរិស័ទដែលបានជើញមកថ្ងៃសិលឬក៏មកធ្វើបុណ្យទានហ្នឹងជាទីរីករាយមិនបានមានភាពរញ៉េរញ៉ៃទាំងដែលខុសពីកន្លែងដែលគេលេងដូចជាកន្លែងខ្លះជាកន្លែងរំកន្លែងរែកអីរាំងកសាលអីផ្សេងផ្សេងទៅក៏មានការទទួលទានអីរឿងផ្សេងផ្សេងឆ្លោះគ្នាខ្លះអីចឹងដែរប៉ុន្តែជាទីអារម្មណ៍នេះគឺថាជាទីស្ងប់ស្ងាត់ជាទីរីករាយនៃអ្នកប្រតិបត្តិដើម្បីស្វែងរកនៅសេចក្តីល្អហ្នឹងហើយដូចពុទ្ធបរិស័ទបានជើញមកជួបជុំក្នុងរដូវកាន់បិណ្ឌភ្ជុំបិណ្ឌចឹងទៅក៏មានការធ្វើបុណ្យនិងស្ដាប់ធម៌ហ្នឹងហើយហើយឬបើមិនបានស្ដាប់ធម៌ទេក៏មានសម្លេងស្ងាត់ស្ងៀមចូលទៅរកនឹងដូនជីតាជីឬក៏ឪពុកម្ដាយអីហ្នឹងនាំមកវត្តទៅជាទីរីករាយធ្វើបុណ្យធ្វើកុសលចឹងទៅអាហ្នឹងគឺថាអារាមហ្នឹងជាទីរីករាយជាទីស្ងប់នៃអ្នកប្រព្រឹត្តធម៌ផងហើយក៏ជាទីសុខស្ងប់ហើយជាទីឲ្យអភ័យដល់កន្លែងសពសត្វទៀតសត្វខ្លះមករស់នៅក្នុងនឹងដូចជាសត្វផ្សេងៗសត្វស្លាប់អីតែងតែនៅវត្តអារាមហ្នឹងគឺបានសុខច្រើនប៉ុន្តែចង់និយាយថាកន្លែងអារាមនេះជាទីសុខជាទីរីករាយនៃពុទ្ធបរិស័ទឬក៏សាមណៈអ្នកបួសនៅក្នុងពុទ្ធសាសនាជាអ្នកគោរពប្រតិបត្តិដូច្នេះយើងកុំឲ្យវត្តអារាមខ្លាយទៅជាកន្លែងមិនសុខមិនស្ងប់យើងមកយើងត្រូវរៀនស្ដាប់ធម៌អប់រំចិត្តហើយសប្បាយចិត្តក្នុងការធ្វើនៅអ្វីដែលជាល្អល្អនេះគឺជាអារាមអារាមជាទីរីករាយជាទីនាំមកនៅសេចក្តីសុខតាមផ្លូវចិត្តនៅពេលដែលបានស្ដាប់ពធឬក៏ប្រតិបត្តិធម៌ព្រោះអញ្ចឹងខ្ញុំកណ្ដាលអាត្មាភាពសូមលើកយកមកតែប៉ុណ្្នឹងទេព្រោះសូមអនុមោទនា